បាទអ្នកឆ្ងល់អ្នកខ្លះឆ្ងល់ថាចេះឡានខ្ញុំមិនក៏ស៊ីប្រេងជាងឡានគេអញ្ចឹងបាទជាចំណែកមួយធំបំផុតក៏អាចមានដែរបាទគម្រប reservoir ឬគម្របសាំងជាចំណែកមួយក្នុងការធ្វើឲ្យឡានរបស់យើងបាត់សាំងជាងគេបាទតែយើងក៏អាចពិនិត្យមើលឃើញដែរមិនបាច់ចាំជាងទេសូម្បីតែម្ចាស់ឡានប្រើប្រាស់រងថ្ងៃក៏អាចមើលដឹងដែរបាទនេះគឺជាគម្រប reservoir ឬគម្របសាំងថ្មីបាទហើយនេះបាម៉ាននេះគឺជាគម្រប reservoir ឬគម្របសាំងស៊ីនណាមកទឹកប៉ុន្តែអ្វីដែលខ្ញុំបានមកសើចម្រាញ់អស់សិតតែរបស់ល្អល្អហើយយកមកសម្រាប់ធ្វើប័ណ្ណបង្ហាញឲ្យអស់លោកលោកស្រីដឹងណាបាទអញ្ចឹងចូលទៅសាច់រឿងតែម្ដងបាទតួនាទីផលគម្រប reservoir ឬគម្របសាំងនេះគឺមានតែមួយគត់ណាគឺធ្វើឡើងគឺដើម្បីកុំឲ្យសាំងភាយចេញពី reservoir ឬក៏ម៉ាស៊ូតភាយចេញពី reservoir បាទហើយការដែលភាយចេញពី reservoir បានបានន័យថាគម្របសាំងឬគម្រប reservoir ហ្នឹងឯងខូចគុណភាពហើយហើយចង់ដឹងថាគម្របសាំងឬគម្រប reservoir ផុសយើងនឹងមានគុណភាពអាចប្រើប្រាស់បានឬមិនប្រើប្រាស់បានអត់ពិបាកទេបាទទី1គឺយើងពិនិត្យទៅលើនេះណាបាទពិនិត្យទៅលើ ring ring នេះគឺជា ring food សម្រាប់ទប់ចំហាយសាំងកុំឲ្យចេញមកក្រៅណាបាទហើយ ring នេះទៀតសោតបើសិនជាករណី ring នេះខូចបើនៅតែគម្របសាំងហ្នឹងវាអត់សុពលភាពប្រើប្រាស់ហើយគឺ ring នឹងឯងមានស្នាមប្រេះឆូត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 ណាបាទន័យថាបើសិនជាករណី ring នេះមានស្នាមប្រេះបាទន័យថាធ្វើឲ្យសាំងនឹងឯងភាយចេញពី reservoir ណាបាទសូម្បីតែឡានយើងទុកចោលនៅក្នុងផ្ទះក៏មានការបាត់សាំងដែរណាបាទនេះក្នុងករណីគម្របសាំងខូចហើយមួយទៀតនេះគឺជា Ford Club P ណាបាទនេះគឺជា Ford Club P បាទ Club P នេះគឺជា Club P Auto ហ្មងសម្រាប់ឲ្យខ្យល់ចូលក្នុង reservoir ណាបាទសម្រាប់ឲ្យខ្យល់ចូលក្នុង reservoir បាទបើសិនជាបាទបើសិនជាករណីយើងប្រើសាំងអស់កន្លះបានន័យថាវាត្រូវការខ្យល់បញ្ចូលបន្ថែមដើម្បីបញ្ចេញសាំងទៅម៉ាស៊ីនបាទអញ្ចឹងអាកម្របនេះគឺវាបើកឲ្យខ្យល់ចូលនឹង auto តែម្ដងប៉ុន្តែមិនចូលរហូតទេចូលម្ដងមួយទ្រឹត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 ទេណាបាទប៉ុន្តែ Ford នេះគឺសម្រាប់ទប់កុំឲ្យចំហាយសាំងចេញពី reservoir ណាបាទអញ្ចឹងសម្រាប់ការបង្ហាញរបស់ខ្ញុំនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើន។